សើចនិងញញឹមផ្ដល់ក្តីសង្ឃឹមសម្រាប់ជីវិតបន្តបាទសើចហើយនឹងញញឹមវាផ្ដល់ភាពស្រស់ប្រព្រឹមបាទប្រព្រឹមដល់ជីវិតយើងណាបាទអញ្ចឹងយើងត្រូវរីករាយសប្បាយសើចញញឹមញញែមជាមួយនឹងជីវិតរបស់យើងបាទយើងមានអ្វីយើងអាចធ្វើអ្វីបានបាទយើងធ្វើនឹងទៅដោយភាពរីករាយកុំឲ្យមានសម្ពាធផ្លូវចិត្តកុំឲ្យមានសម្ពាធផ្លូវកាយកុំឲ្យដាក់បន្ទុកបាទទៅលើផ្លូវចិត្តទៅលើជីវិតវាហួសព្រំដែនបាទសម្ពាធពីខាងការងារសម្ពាធពីខាងគ្រួសារសម្ពាធបរិយាកាសដែលនៅជុំវិញបាទយើងទៅចេះរំលែកគេថារំលែកបាទរីករាយនឹងអ្វីដែលយើងមានបាទជាពិសេសគឺយើងត្រូវចេះសើចសប្បាយញញឹមញញែមដើម្បីជីវិតស្រស់បំព្រងបាទដើម្បីជីវិតយើងរស់ទៅមុខទៀតបាទកុំឲ្យកើតទុក្ខគេថាមនុស្សបៀមគេថាឈើបៀមទឹកលះពុកបាទហើយមនុស្សបៀមទុក្ខលះស្លាប់បាទអញ្ចឹងយើងកុំបៀមទុក្ខបាទអត់មានប្រយោជន៍អីដែលត្រូវបៀមទុក្ខអត់មានប្រយោជន៍អីដែលត្រូវលំបាកចិត្តបាទដោយសាររឿងដែលមិនគួរឲ្យលំបាកទេអត់មានទេបាទអញ្ចឹងត្រូវចេះសម្រាលបន្ទុកខ្លួនឯងបាទស្ទះពេញទឹកពេញដីបាទអញ្ចឹងយើងស្ទះទៅមុខមិនរួចបាទយើងប្រឹងទៅណាទៀតក៏វាអត់រួចដែរបាទអញ្ចឹងយើងនៅស្ងៀមទៅបាទហើយពេលណាទៅបានពេលណាយើងទៅពេលហ្នឹងអញ្ចឹងណាបាទអញ្ចឹងត្រូវទទួលស្គាល់អ្វីដែលជាការពិតទើបជីវិតយើងវាស្រស់បំព្រងទើបជីវិតយើងវារីករាយបាទកុំលំបាកចិត្តអ្វីដែលអត់ទាន់មានអ្វីដែលយើងមិនទាន់មានបាទកុំឲ្យពិបាកចិត្តរក្សាអ្វីដែលមានបាទវាជាស្ពានទៅរកអ្វីដែលអត់ទាន់មានហ្នឹងបាទដូចយើងឆ្លងត្រៃម្ខាងអញ្ចឹងណាបាទយើងឆ្លងត្រៃម្ខាងទៅបានលុះត្រាតែយើងមានមធ្យោបាយមានឱកាសបាទមានកម្លាំងកាយកម្លាំងចិត្តអញ្ចឹងយើងអាចឆ្លងពីម្ខាងទៅម្ខាងទៅចាប់យកអាត្រើយម្ខាងទៀតបាន